ដែលជាការលើកឡើងពីបងប្អូនប្រជាពលរដ្ឋក្តៅរឿងអីបងប្អូនគាត់ចង់ដឹងហើយថាលោករតនាក្តៅរឿងអីលោករតនាចង់ដឹងតែក្តៅរឿងអីបាទតាមតាមឃ្លីបវីដេអូមួយផ្លែសិនហើយនឹងជួបគ្នាវិញអើយអើយគាត់ប្រឹងកាត់អត់អីទេបាទចង់កាប់ដល់ហើយចេញម្ដងហើយមកទៅចូលវិសោចទេអត់ឯងប្រឹងទៅដល់ទៅអានទៅដល់ទៅអានទៅដល់ទៅបងបងទៅជួយបងគាត់មិនមានបញ្ហាធំដុំទេទោះតែយ៉ាងរឿងការវាស់ដីធ្លីនេះចង់កាប់អើយគាត់ក៏ប្រឹងកាត់អត់អីទេចង់កាប់បានដែរចេញម្ដងហើយមកទៅចូលវិសោចទេអត់ទេប្រឹងទៅដល់ទៅអានទៅដល់ទៅអានទៅបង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 គាត់មិនមានបញ្ហាធំដុំទេទោះតែយ៉ាងរឿងការវាស់ដីធ្លីនេះចង់កាប់អើយគាត់ក៏ប្រឹងកាត់អត់អីទេចង់កាប់បានដែរចេញម្ដងហើយមកទៅចូលវិសោចទេអត់ទេប្រឹងទៅដល់ទៅអានទៅដល់ទៅអានទៅដល់បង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 បុរសម្នាក់ដែលបងប្អូនប្រជាពលរដ្ឋលោកឃើញកំពុងតែយំទ្រាំដីមិនដឹងថាគាត់យំស្ដាយនៅអំពើដល់លិមួករបស់គាត់ឬក៏យ៉ាងម៉េចអញ្ចឹងបន្ទាប់ពីការលើកឡើងពីបងប្អូនប្រជាពលរដ្ឋថាសង្គមឥឡូវពិបាកណាស់ពិបាកមែនទេមិននឹកស្មានថាបុរសម្នាក់នេះហ៊ានដាច់ចិត្តសម្លាប់ប្រពន្ធរបស់ខ្លួនសោះកញ្ញាបាទរឿងស្អីខ្ញុំមិនដឹងជាមូលហេតុអីពិតប្រាកដទេប៉ុន្តែបើតាមការស៊ើបសួររបស់បងប្អូនសមាជិកដោយសារតែគាត់លងស្នេហ៍ទៅនឹងនារីម្នាក់នៅក្នុងភូមិដែរយ៉ាលងស្នេហ៍នារីក្នុងភូមិរៀបកម្រងការសម្លាប់ប្រពន្ធអញ្ចឹងបានជាបងប្អូនលោកលើកឡើងថាតាំងពីបញ្ហាគ្រឿងញៀនវាលុកដល់វត្តអារាមខ្លះនឹងក៏វាលុកដល់កន្លែងបាទឃុំអ្នកទោសគ្រឿងញៀនក៏មានដែរដូចជាការហូរចូលមួយចំនួនពីវប្បធម៌បរទេសឬក៏បាទពីប្រព័ន្ធផ្សព្វផ្សាយណាមួយធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមួយចំនួនហ្នឹងហាក់បីដូចជាប្រែនៅចរិតអស់រលីងតែម្ដងមួយចំនួនតូចហាក់បីដូចជាប្រែអតចរិតរបស់គាត់កូនសម្លាប់ឪពុកឪពុកសម្លាប់កូនណាចាឪពុកមិនលោកកូនមិនកើតខ្លួនឯងឬក៏កូនសម្លាប់ម្ដាយឬក៏តារំលោភចាស់វិញបាទអរគុណបាទបងឆាតស៊ីមដែលថាពួកយើងវល់វល់អរគុណបងគ្រាន់តែយើងនាំយកព័ត៌មានណាមួយដែលជាព័ត៌មានពិតជូនប្រជាពលរដ្ឋឲ្យលោកបានដឹងឲ្យលោកបានតាមដានទស្សនាក៏បងប្រហែលជាអត់ពេញចិត្តនឹងអ្វីដែលជាការលើកឡើងរបស់កញ្ញារាំងសីឬក៏ខ្ញុំបាទរតនាទេខ្ញុំក៏មិនដឹងបំពេញចិត្តបងតាមរបៀបណាដែរណាបងណាបាទធម្មតាឲ្យព័ត៌មាននៅក្នុងសង្គមបងយើងតែងតែលើកជូនបងប្អូនប្រជាពលរដ្ឋដែលចង់តាមដានទស្សនាថាតើនៅតំបន់នេះមានរឿងអីនៅតំបន់នោះមានរឿងអីអញ្ចឹងបើសិនជាកន្លែងណាដែលមានរឿងល្អទៅយើងសាទរទៅបើសិនជាកន្លែងណាមិនមានរឿងមិនល្អទៅយើងក៏ធ្វើការរិះគន់ដើម្បីស្ថាបនាប៉ុន្តែបងបងមួយចំនួនដែលគាត់ងប់នឹងអីមួយពិបាកណាស់ឲ្យតែយើងលើកឡើងពីរឿងសង្គមដែលមានការចាក់ដោតឬក៏មានការរំលោភបំពានខ្លះៗហ្នឹងគាត់ប្រហែលជាមិនសប្បាយចិត្តចំពោះធានអង្គឬក៏មិនសប្បាយចិត្តជាមួយនឹងកញ្ញារាំងសីឬក៏ខ្ញុំបាទរតនាទេប៉ុន្តែមិនថ្មីទេបងប៉ុន្តែបើមិនជាបងមិនសប្បាយចិត្តបាទបងអាចបាទធ្វើឲ្យតាមចិត្តបងខ្ញុំក៏មិនដឹងដែរធម្មតាតែគាត់មើលយើងក្នុងរូបភាពមួយមិនល្អហើយទោះបីយើងប្រឹងនិយាយយ៉ាងម៉េចក៏គាត់មិនសប្បាយចិត្តដែរមិនចឹងកញ្ញារឿងស្អីណាបើដល់តាមគាត់ទៅធ្វើម៉េចបើគាត់អន្តចរិតគាត់មកអញ្ចឹងព្រោះគាត់យើងគាត់អាចយករឿងបាតកម្មបងប្អូននៅឯតំបន់កោះកុងយកមកលើងនិយាយគាត់ក៏ជេរថាពួកអវល់វល់អើយអីចឹងតែមកហាក់ការីបន្តិចមកសុំដាក់រឿងបាតកម្មមិញមកបងជេរខ្ញុំដោយសារខ្ញុំយករឿងមិនចឹងចឹងយកមកផ្សាយជូនបងប្អូនប្រជាពលរដ្ឋឬក៏យ៉ាងណាបាទសម្រាប់បង
បាទបងស៊ីមណាអញ្ចឹងបងអត់សុវ័យចិត្តទេនៅពេលដែលខ្ញុំយកព័ត៌មានពិតសម្លេងពិតជូនបងប្អូនប្រជាពលរដ្ឋបងពិតជាអត់សុវ័យចិត្តឬក៏យ៉ាងណាប៉ុន្តែសម្រាប់ខ្ញុំជាអ្នកសារព័ត៌មានទោះបីជារងការរិះគន់បែបណាក៏ដោយបាទក៏ខ្ញុំនៅតែប្រកាន់ចំពោះអ្នកសារព័ត៌មានដែរមិនជាតបតបាទមិនតបតជាមួយបងទេប៉ុន្តែខ្ញុំអាចជាកញ្ចក់ដល់កញ្ចាស់មួយសម្រាប់ឆ្លុះបញ្ចាំងបងកុំឲ្យគេនិយាយថាគ្រាន់តែឮសម្ដីដឹងដល់វិជ្ជាគ្រាន់តែឮសម្ដីដឹងដល់ចរិតគ្រាន់តែឮសម្ដីដឹងដល់អាកប្បកិរិយាគឺជារឿងមួយមិនល្អទេបុគ្គលខ្លះអញ្ចឹងណាបងប្អូនគេមើលមនុស្សខ្លះគេមិនដែរចាំបាច់បាទខ្សែគប់មួយខែពីរខែមួយឆ្នាំពីរឆ្នាំអីទេសម្រាប់គេមើលមនុស្សខ្លះចាគឺគេជួបគ្នាតែមួយម៉ោងទេបាទគេស្ដាប់សម្ដីស្ដាប់កាយវិការគេស្ដាប់ចរិតគេដឹងថាវិជ្ជាម្នាក់ហ្នឹងមិនបាត់ទៅហើយអញ្ចឹងណាចឹងតកតងនឹងរឿងមួយដែលខ្ញុំបានជម្រាបជូនបងប្អូនប្រជាពលរដ្ឋថាឥឡូវនេះតាំងពីមានបញ្ហាគ្រឿងញៀនចូលដល់វត្តអារាមបញ្ហាគ្រឿងញៀនចូលដល់ភូមិឃុំធ្វើឲ្យមនុស្សមួយចំនួនតូចលោកមានការប្រែប្រួលនៅអត្តចរិតស៊ីនរបស់គាត់ឪពុកសម្លាប់កូនកូនសម្លាប់ឪពុកនៅក្នុងរូបភាពបងប្អូនប្រជាពលរដ្ឋបានឃើញនេះបរោះម្នាក់ដែលគាត់យំទ្រាំនេះគឺជាឃាតករដ៏សាហាវថាឃាតករដេរឆានក៏បានដែរហ៊ានដាច់ចិត្តសម្លាប់ប្រពន្ធដែលរួមរស់ជាមួយគ្នាអររយៈពេលច្រើនឆ្នាំណាស់មកហើយបាទគឺជារឿងមួយដែលជាបទពិសោធន៍ឬក៏ជារឿងមួយដែលបាទជាសារដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែរចាយបើហេតុផលវារឹតតែហួសចិត្តទៀតនោះគឺហេតុផលមែនតែសារពុនលេងល្បែងពុនផិតក្បត់ទេហេតុផលគឺដូចសារលួចច្រឡាញ់នារីលួចច្រឡាញ់នារីម្នាក់នៅក្នុងភូមិជាមួយគ្នាអញ្ចឹងដាច់ចិត្តសម្រាប់ប្រពន្ធចាអញ្ចឹងពេលដែលលោកដេរឆានបាទលោកប្តីដេរឆានហ្នឹងដាច់ចិត្តសម្រាប់ប្រពន្ធរុញចូលទៅក្នុងអណ្ដូងតែម្ដងមិនមែនសម្រាប់ឲ្យស្លាប់ភ្លាមទេណាកញ្ញារះស្រីចារុញប្រពន្ធឲ្យបុកជាមួយអណ្ដូងហើយបែកមុខបែកមាត់ហើយទើបលើកប្រពន្ធទម្លាក់ចូលទឹកអណ្ដូងយកអីបាទក្រោកតែម្ដងសាហាវមែនទេនេះបើគាត់ស្លាប់ទៅគាត់ខ្លាចថាស្លាប់ផ្ទាល់ដៃយកកំបិតអាកោចាក់អីចឹងទៅខ្លាចថាវាមានឈាមមានផ្អតាងសល់ដានអញ្ចឹងរុញចូលអណ្ដូងជ្រៅដែរគិតថាវាបាត់ផ្អតាងគិតទម្លាក់កំហុសថាប្រពន្ធអាចធ្លាក់អើជើងធ្លាក់អីចឹងណាចាអញ្ចឹងនៅពេលដែលការចិញ្ចឹមចិត្តស្រឡាញ់អ្នកផ្សេងហើយបែរជាចិញ្ចឹមចិត្តសម្រាប់ប្រពន្ធខ្លួនឯងរុញទៅទម្លាក់ក្នុងទឹកដងយកអីក្របហើយ2 3ថ្ងៃក្រោយនោះបែរជាមកប្តឹងមេឃុំប្តឹងថាប្រពន្ធរបស់ខ្លួននឹងរត់តាមសហាយបាត់ទៅហើយអូយចាំបើស្ដាប់ទៅនាងខ្ញុំបើថាជានារីសុំកម្មាទោសបើសិនជានារីដែលជាប្រពន្ធមិនទាន់បានស្លាប់វិញណាមិនដឹងថាទទួលដំណឹងនេះហើយមិនដឹងថាក្អួតឈាមថាឈឺចិត្តកម្រិតណាណាគេសម្លាប់យើងហើយគេទៅប្តឹងប្រាប់សមត្ថកិច្ចប្រាប់ឃុំថាយើងផិតក្បត់គេរត់តាមប្រុសបាទអរគុណផងដែរសម្រាប់បងសុនបងហាក់បងណាណូបងបាយបងច័ន្ទលក្ខបងម៉ៅអរគុណសម្រាប់ការគ្រប់គ្រងធានអមដែលនាំជូនបងប្អូននៅព័ត៌មានពិតមិនលំអៀងឲ្យតែបងប្អូនគ្រប់គ្រងធានអមទោះបីជាបុគ្គលមួយចំនួនលោកមិនគ្រប់គ្រងនៅអ្វីដែលធានអមនិយាយឬក៏បង្ហាញរូបភាពពិតសម្លេងពិតយ៉ាងណាក៏ដោយក៏ធានអមនៅតែបន្តអ្វីដែលជាវិជ្ជាជីវៈរបស់ខ្លួនចា៎មិនទៅធ្វើរឿងអីផ្សេងនាំឲ្យបងប្អូនស្អប់ខ្ពើមនោះទេអញ្ចឹងបន្ទាប់ពីបងប្រុសដែលបងប្អូនឃើញឈ្មោះបងអេតអាយុ45ឆ្នាំបានដាច់ចិត្តសម្លាប់ប្រពន្ធរបស់គាត់ហើយទម្លាក់ចូលក្នុងទឹកអណ្ដូង3ថ្ងៃក្រោយថ្ងៃទី29ខែមិថុនាឆ្នាំ2017គាត់បានសម្លាប់ប្រពន្ធរបស់គាត់ថ្ងៃទី3បាទ3កក្កដាបើយើងគិតទៅរំលងប្រហែលជា3 4ថ្ងៃដែរបានមកប្តឹងសមត្ថកិច្ចឬក៏ប្តឹងលោកមេឃុំថាប្រពន្ធរបស់ខ្លួនបានរត់តាមសហាយបាត់ទៅហើយអញ្ចឹងសម្រាប់លោកមេឃុំធម្មតាហើយតែគាត់ទៅប្រាប់អញ្ចឹងມັນធ្វើទទួលដឹងឮអញ្ចឹងណាចា៎បានតែមួយរយៈទេបាទបរោះដែលរឆានដៃឆៅម្នាក់នេះដែលហើយយើងអាចនិយាយបានថាជាឃាតករឈាមត្រជាក់
បានលួចចែកចៅឬក៏បានចូលថាចង់ចូលស្ដីចាចាទៅលើនារីម្នាក់ទៀតនៅក្នុងភូមិរបស់គាត់ដោយគាត់គិតក្នុងអារម្មណ៍ថាលើលោកនេះប្រកាសជាគ្មាននរណាដឹងថាគាត់នឹងសម្លាប់ប្រពន្ធរបស់គាត់ទេมันអាចកើតទេកញ្ញារឿងស្អីចាចាបាទបើយើងធ្វើតេស្តទៅលើមនុស្សមួយលានអ្នកគឺគ្មាននរណាហ៊ានដាក់ចិត្តសម្លាប់ប្រពន្ធរបស់ខ្លួនទេណាបាទប៉ុន្តែមានករណីមួយដែរកាលពីប្រមាណដូចជាមួយឆ្នាំមុនមាននារីម្នាក់ក៏ស្បានសម្លាប់ប្តីរបស់ខ្លួនដែរដោយសារតែលងស្នេហ៍តាម Facebook ចាបាទមានបដល់ពេលវេលាផ្ដល់ឱកាសនឹងដល់ដំណឹងជូនទៅដល់ប្រុសសហាយចូលសម្រាប់ប្តីដល់ក្នុងផ្ទះពេលដឹកលោកលួចាដល់នេះករណីនេះវិញគឺលោកស្នែរីក្នុងភូមិប្រៀបកម្រងការសម្រាប់ប្រពន្ធហើយតែប្តឹងខុនថាប្រពន្ធរត់តាមប្រុសចាអញ្ចឹងនៅពេលដែលគាត់គិតថាកម្រងការរបស់គាត់បានសម្រេចហើយតែបាត់ទម្លាក់ប្រពន្ធចូលទៅក្នុងបាត់ទឹកកណ្ដោខ្ញុំនឹកឃើញសកម្មភាពបែបហ្នឹងតើប្រពន្ធរបស់គាត់លំបាកវេទនាបែបណាមុននឹងដាច់ខ្យល់អញ្ចឹងហើយបានជាបងបងសមត្ថកិច្ចនាំគាត់ទៅកន្លែងដែលកើតហេតុគាត់អត់ហ៊ានទៅទេគាត់ស្រែកគាត់យំពេលខ្លះគាត់នឹកឃើញទង្វើដ៏ប្រៃផ្សៃរបស់គាត់ស្រែកបែបណាមកថាក្រៃចាក់ឲ្យបងប្អូនបានទស្សនាម្ដងទៀតមកអត់ខ្ញុំគាត់នឹងមានបញ្ហាធំដុំទេទោះតែរឿងការវាស់ដីធ្លីនឹងចង់កាប់អើយខ្ញុំក៏ព្រមកាត់អីទេបាត់ទៅហើយអត់ចង់កាប់ទេខ្ញុំមិនដឹងថាខ្ញុំដាក់ចេញម្ដងហើយមកទៅចូលវាសោតទេអត់ឯងប្រមាណតែដល់តែអានតែដល់តែអានតែដល់បងបងមកបងបងខ្ញុំមានគាត់នឹងមានបញ្ហាធំដុំទេទោះតែរឿងការវាស់ដីធ្លីនឹងចង់កាប់អើយខ្ញុំក៏ព្រមកាត់អីទេបាត់ទៅហើយអត់ចង់កាប់ទេខ្ញុំមិនដឹងថាខ្ញុំដាក់ចេញម្ដងហើយមកទៅចូលវាសោតទេអត់ឯងប្រមាណតែដល់តែអានតែដល់តែអានតែដល់បងបងទៅជួបបងបងលោកមានគាត់នឹងមានបញ្ហាធំដុំទេទោះតែរឿងការវាស់ដីធ្លីនឹងចង់កាប់អើយខ្ញុំក៏ព្រមកាត់អីទេបាត់ទៅហើយអត់ចង់កាប់ទេខ្ញុំមិនដឹងថាខ្ញុំដាក់ចេញម្ដងហើយមកទៅចូលវិសោចាដល់អញ្ចឹងមានខ្ញុំដឹងត្រូវហៅគាត់ថាជាអីបងហៅថាប្រុសដេតាឆានទៅក៏វាមិនសពព្រោះគាត់លើសពីដេតាឆានទៀតវាត្រង់ថាសម្លាប់ហើយបែរជាទៅប្តឹងសមត្ថកិច្ចថាប្រពន្ធរត់ចោលរត់តាមប្រុសហ្នឹងសាហាវដល់ថ្នាក់ហ្នឹងទៅហើយមកធ្វើជីតុំទួញយំស្រែកស្ដាយឬក៏យ៉ាងម៉េចឬក៏សម្មិចយើងខ្ញុំមិនដឹងថាសម្ដែងយំហាខ្លួនឯងធ្វើខុសជ្រុលទៅពេលដើម្បីឲ្យសមត្ថកិច្ចលើកលែងឬក៏ធ្វើជាសម្ដែងយំថាខ្លួនឯងមិនបានសម្លាប់ទេមិនកំពុនមិនមិននៅក្នុងនេះអីចឹងឬក៏គាត់ចេញពីចិត្តគាត់នៅឃើញភាពកំហុសរបស់គាត់ឬក៏យ៉ាងម៉េចយើងមិនដឹងទេតែយ៉ាងណាឆន្ទៈគាត់ពីដំបូងឡើយគឺក្នុងគោលបំណងសម្លាប់ប្រពន្ធព្រោះតែស្រឡាញ់នារីក្នុងភូមិពេលខ្លះគាត់គិតថាបើសម្លាប់ប្រពន្ធទៅទ្រព្យសម្បត្តិទាំងអស់នឹងបានគាត់ហើយចាអញ្ចឹងនៅពេលទ្រព្យសម្បត្តិទាំងអស់បានគាត់ហើយធ្វើឲ្យគាត់ងាយស្រួលក្នុងការរកនារីក្មេងៗដើម្បីម្នាក់នេះចាដល់ថ្នាក់បងមេងគាត់ថាអក្រក់ហួសនិយាយគឺថាមនុស្សបែបហ្នឹងហាក់បីដូចជារស់នៅដូចជាចង្អៀតផានដីដល់ណាកញ្ញារឿងស្អីចាសាហាវសាហាវមានកូនចៅជាមួយគ្នាទេបងបាទដូចជាអត់មានទេចង់តាក់តងជាមួយទៅនឹងរឿងនេះផងដែរគម្រោងរបស់គាត់ក្នុងអារម្មណ៍របស់គាត់គាត់ថាគាត់បានសម្រេចហើយអញ្ចឹងគាត់ក៏បានរកមើលឬក៏បានចែកចៅនារីម្នាក់នៅក្នុងភូមិជាមួយគ្នាប៉ុន្តែនារីម្នាក់ហ្នឹងមិនស្រឡាញ់ទេអត់ស្រឡាញ់គាត់ទេប្រហែលជាគាត់ញ៉ែនារីហ្នឹងឬក៏ចែកចៅនារីហ្នឹងយូរហើយបើតាមការឲ្យដឹងពីបងបងសមត្ថកិច្ចអញ្ចឹងណាចាដោយនារីហ្នឹងបាននិយាយថាកុំស្រឡាញ់ខ្ញុំអីបងឯងមានប្តីមានអីហើយហើយអញ្ចឹងណាបាទចាអញ្ចឹងដល់ពេលដែលនិយាយយូរខំប្រឹងលួងលោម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 ចេះតែប្រើល្បិចលួងលោមចេះតែប្រើល្បិចលួងលោមចេះបងស្មោះចុះយូរយូរទៅក៏លេចថាដោយសារអូននឹងទើបបងស្រឡាញ់អូនពេកទើបបាច់ចិត្តស្រឡាញ់ទៅសម្រាប់ប្រពន្ធបងណែ
ទៅផ្លាត់មាត់អញ្ចឹងណាចាហើយស្មារតីនារីក្រោយហ្នឹងគេហ៊ានយកអីបើវល់ទៅបច្ច័យប្រច័នមានអ្នកណាមកលើកខែប្រពន្ធអីទៅសឡាប់ប្រពន្ធចោលអីចឹងទៅចាឬក៏ជួបអ្នកក្រោយថ្មីណាម្នាក់ទៀតស្រឡាញ់វាទៀតសឡាប់គាត់ដែរទៅគេមិននឹងហ៊ានយកគាត់ហើយមួយទៀតបើគាត់ចង់អញ្ចឹងហេតុអីក៏មិនបញ្ចប់ជីវិតប្តីប្រពន្ធដោយសន្តិវិធីដោយការលែងលះគ្នាតាមស្រួលទៅចាំបាច់ហេតុអីទៅសម្លាប់គាត់ធ្វើអីសម្លាប់ហើយឆ្លៀតទៅប្តឹងមេភូមិថាគាត់រត់តាមប្រុសទៀតវាដូចជាសាហាវហួសហេតុពេកហើយពេលខ្លះបើសិនជាលែងគ្នាប្រហែលជាទ្រពនឹងទៅចែកគ្នាជាពីរមនុស្សខ្លះខូចអញ្ចឹងចាប៉ុន្តែបើសម្លាប់ប្រពន្ធរបស់ខ្លួនហើយច្បាស់ណាស់គ្មានណាដឹងទ្រពស្រែទាំងអស់ប្រកបជាបានគាត់នឹងរួមរស់ជាមួយនឹងប្រពន្ធថ្មីរបស់គាត់ប៉ុន្តែអ្វីដែលចាស់បុរាណលោកបានពោលគឺអត់ដែរគាត់ទេឈាមស្រែស្បែកទាំងហើយឈាមមិនខានអ្វីដែលគាត់បានប្រព្រឹត្តប្រពន្ធរបស់គាត់យើងអាចនិយាយបានថាពលឹងប្រពន្ធរបស់គាត់បានបាទចាអាចនិយាយថាសន្ធិដ្ឋឬក៏ជន់មាត់របស់គាត់ឲ្យគាត់ភ្លាត់និយាយនៅអ្វីដែលជាអំពើដ៏ខុសខើរបស់គាត់ឈាមមិនខានមិនចឹងហើយនិយាយទៅទឹកចិត្តរបស់នារីម្នាក់ទៀតដែរតែយករឿងនឹងឲ្យបែកធ្លាយបើសិនជានារីនឹងជាមនុស្សខកខូចដែរគឺលក្ខរឿងនឹងជាសម្ងាត់ហើយទទួលយកបរិបទនឹងរស់នៅជាមួយគ្នាប៉ុន្តែនេះដោយសារនារីបែកធ្លាយដោយសារតែទៅសាសងមួយនារីហ្នឹងហើយផ្លាត់មកថាដោយសារអូនឯងទើបបងស្លាប់ប្រពន្ធបងអីចឹងណាអញ្ចឹងទើបវាបែកធ្លាយបែករឿងចឹងទៅចាហើយបងចាន់លក្ខនេះចាន់លក្ខក៏ថាខ្ញុំអត់យល់ចរិតប្តីសម្រាប់ប្រពន្ធខ្លួនឯងហើយមកសំដែងការសោកស្ដាយនាងខ្ញុំក៏យល់ដែរថាគាត់សម្លាប់ហើយគាត់ទៅប្តឹងសមត្ថកិច្ចទៀតថារត់តាមសហាយបាត់ហើយហើយគាត់តាមញ៉ែនារីក្នុងភូមិតាមស្រឡាញ់នារីក្នុងភូមិចាហើយមកសម្ដែងថាយំសោកស្ដាយប្រពន្ធអើយប្រពន្ធដឹងថាសម្ដែងឬក៏យំសោកស្ដាយមែនទែនឬក៏យំដោយសារតែគេដឹងរឿងអញ្ចឹងទៅធ្វើជាកំសត់ឯកាមិនក៏យើងមិនដឹងដែរតែសម្រាប់ខ្ញុំចង់សួរគាត់ថាតើបងមានវិបដិសារីអត់នៅពេលដែលខ្លួនជាប្តីរបស់គេសម្លាប់ប្រពន្ធខ្លួននៃផ្ទាល់ដៃចាយើងគួរដឹងថាកាលពីមុនហ្នឹងយើងមុននឹងរៀបការមកគ្នាក៏យើងទៅតាមស្រឡាញ់គេដែរមិនមែនសម្បូរនិយាយពីសម័យពីមុនហ្មងជឿហើយថ្ងៃចាស់ចាស់ដូចគាត់អញ្ចឹងគឺភាកច្រើនប្រហែលទៅតាមស្រឡាញ់គេមុំស្រឡាញ់បានណាប្រើពេលរាប់ខែរាប់ឆ្នាំយកចិត្តគេបងពីជំនាន់ឪពុកម្ដាយយើងវិញណោះតែមើលគោមើលអីគេទៅភ្ជួររស់ឲ្យគេទៅជួយបោកស្រូវជួយបោកស្រូវបោកអីគេដើម្បីយកចិត្តម្ដាយយកចិត្តគេព្រោះនេះគាត់អាយុច្រើនដែរហើយចិត្ត5ហើយសិតតែសកលឪពុកម្ដាយយើងហើយអញ្ចឹងសិតជំនាន់មុនហើយអញ្ចឹងមុននឹងបានគ្នាក៏តាមឆ្លាញ់គេចំណាយពេលយូរដែរព្រោះតាសម័យថ្មីឃើញនារីស្រស់ស្អាតឃើញភាពស៊ីវិល័យបែរជាស្លាប់ប្រពន្ធដើម្បីតាមឆ្លាញ់នារីថ្មីចាំបន្ទាប់ពីបាយធ្លីរឿងរបស់គាត់ហើយបងបងសមត្ថកិច្ចបានសួរចម្លើយទើបបាយធ្លីមូលហេតុដែលគាត់សម្លាប់ប្រពន្ធដោយសារតែមានរឿងរកម្មរកុសជាមួយគ្នាជាយូរណាស់មកហើយអញ្ចឹងខ្ញុំសូមសួរបងណៃជាឃាតករនេះបងឈ្មោះថាបងអេតនេះដែលប្រពន្ធរបស់គាត់ឈ្មោះបាទបងស្រីស៊ីមអាយុ43ឆ្នាំយើងអាចហៅថាអ្នកមីងស៊ីមក៏បានដែរបើសិនជាលោកពូមិនអាយរស់នៅជាមួយនឹងអ្នកមីងស៊ីមបានថាឆ្លោះរកម្មកុសមិនក៏លោកពូមិនលែកទៅមិនចឹងចាបើរស់នៅជាមួយគ្នាមិនបានហេតុអីក៏លោកពូមិនលែកហើយចឹងសម្រាប់ដៃប្រពន្ធដែលស្រឡាញ់គ្នាបើសិនជាគ្រប់គូទាំងអស់ក្នុងសង្គមយើងនេះឲ្យតែស្រឡាញ់គ្នាមិនបានឲ្យតែមានរឿងរកម្មរកុសជាមួយគ្នាសម្លាប់គ្នាចឹងឬក៏យ៉ាងម៉េចកញ្ញារាំងស្រីចាបងចឹងមែនគេមានអ្នកគេមានអ្នកលេងលះច្រើនក៏មានអ្នកស្រឡាញ់គ្នាដល់ចាស់ក៏ច្រើនហេតុអីក៏ពូមិនមើលគេនៅក្បែរខ្លួនជុំវិញខ្លួននាងខ្ញុំជឿថានៅក្នុងភូមិពូក៏មានអ្នកលេងលះគ្នាក៏មានអ្នករស់នៅមិនចុះសម្រងគ្នាដែរចឹងហើយក៏ពូមិនមើលទៅបើពូរស់នៅមិនចុះសម្រងមិនក៏មិនលេងលះឬសន្តិវិធីទៅព្រោះចំនួនគាត់នឹងវាគ្មានឯតាសិវិលអីទេតើពូចាស់ចាស់ពីមុនហ្នឹងគ្មាននឹកឃើញតាសិវិលអីទេនឹងថាធំភូមិឃុំអីហ្នឹងអស់ហើយសឹងថាមិនមានភូមិឃុំផងការដល់ចាស់ទុំដឹងឮហើយអ្នកស្រុកអ្នកភូមិមកញ៉ាំការគឺចប់ហើយតែប៉ុណ្្នឹងឯងអញ្ចឹងវាអត់មានប្របាក់អីដល់
lên lẻ lang tà la ca chai trop ên rô nhi rô nháy phong chăng đại xa tài lục phu ếch ơi quát mần trâu khnia chmuoy nang pdai propon quát nang bai chi riep kumrong samlap propon robos quát dae thngai dae quát ban riep kumrong nu keu thngai ti 29 khai mitana chnam 2017 quát dop propon robos quát mao chumnoy kaet haet ni chumnoy kaet haet ni keu sathat nau knong chumnoy krao ko phum tumnop khum trangal srap kompong leng khaet kompong chnam ba kompong chnam bong bong na nau khang kompong leng ច្បាស់ ជា ដឹង រឿង ដឹង ហើយ ទើប តែ បែក លី ទេ ចាំ បន្ទាប់ ពី បង មិន អាច រួម រស់ ជាមួយ ប្រពន្ធ បង បាន គឺ វិធី របស់ បង គឺ សម្លាប់ សម្លាប់ ប្រពន្ធ របស់ បង តែ ម្ដង ប៉ុន្តែ ហេតុ អី សម្លាប់ ប្រពន្ថ របស់ បង ហើយ ក៏ ទៅ រក ស្រី ថ្មី ចឹង នេះ គឺ ជា គម្រោងការ របស់ បង ឬ ក៏ យ៉ាង ម៉េច កញ្ញា រៀង ស្រី ចាំ ដឹង តែ កុំ សួរ នឹង ខ្ញុំ ដឹង ចឹង ទៅ និយាយ ត្រង់ ចង់ ខ្លាច ត្រប ប្រុស ណា chà tôi bật thà pro pro từng ngóc mà đôi khi ta chẳng nghe rắm phay luôn đấy ha khai thà chụp mà nu bài chân chân ấy á nên chân hồ nẹt mấy sờ lọc ai chào lên chân tới hay việc cầm rô hay tập đằng kê thà dương nước đa thì vậy nông phun sờ thà dương nữa rồi tạm pro bạn chân chân ấy đòn chân tới chọn khai pro pro bạn dùng thế sạc cái đấy chả ở phía còn dùng mà tính nó na còn dùng bao luôn mà nhớ sạc cái đấy bạn mạch sáu này mà mạch sáu thì ai bom bom và chưa bom lục bàn khơi như tùng vơ rồi bọc quạt mạch dung mạch bao luôn như thế bỏng nè cả nhà đang say thì khơi tha các học viên bọc quạt hạ bay đôi chưa bỏng hai nên vị vật địa sở đây mẹ quạt to à chạy một nhảy pin lúc hiểm chạy bay lớn rồi nè lúc hiểm đi là cả nạn đi sáng nhiệt hơn ai nắng ở mặt bằng gì vật đòi rừng ai mui để cứu thân nạn trả cho bạn hết ở với mui rồi có trời ban cái sầm lấp rồi có phòn là cái nạn tha khương chỉ sạch nhiệt để có cung tới sử lạnh pin tru hay thở ban kê mà đã chỉ vượt ai nó cứ sọc đã chưa chắc khăn mềm tê nó nè bờ mơ bị rụp hiệp mơ bị tật hiệp còn dùng à chứ à bong pro là năng còn miên vị với giờ đấy ai có đai nơi từng vơ và có thể bán phơ nó cả nhà nào xảy nè khác cứ chẳng tập bóng ăn cơm tê tại sao tất cả luôn luôn pin nhà nam mà đây bài xa để toàn là ha mui pro click này thôi quất click kết rư cọ bắt bóng nó sẽ sang bài nhẹ và thế nếu bây đã con kênh kết ông quy kết thà mình cua sầm lạp pro pool này rung rung chúng mới khi ở để giặt bây giờ chăm chăm năm một tí bây kha chỉ vứt mình nu mình ăn vô cái mọi chất là tinh thế chỉ vứt mình nu mình ăn vô vì la tầm lấy đọc mơ là la là tinh bàn tí nè tại bắt tới cứ cho phát cứ sâu đẹp đòn hai gì bên khác còn cứ chân mình cua bên sân chỉ con bạn cứ về ngay anh tết con đừng viên sụp hẹn một cô lỏ con nặng đa từ lúc play một để tâm trời này thì cứ chẳng với nhảy hai nó quay đại khơi nhiều rút hiện đi có xôm đó một nụ môi chủng luôn tôi đẹp đó bờ sân nên đi miên tạm môi chủng luôn thông á thử miên phanh hạ thông ai cả nhà đang sấy sau một nụ môi chủng nôn tôi đại lục miên propon hai lục miên con hai công chỉnh trăm chất vừa ở vừa ở vây đại tôi từ năng cho ba ở vừa ở vây đại sòng cung sọc vừa sòng cung mình tự tuột chả vậy khi tới công vừa từ vừa vây đại vừa ở propon tập này từ mà hỏi bị đại làm lao rư có bị gì tham mà cho bị đại ở pa chập bòn như các bạn đấy lư tập bom bom mà chia một lục bù tha câu nó cũng tục chất đồ này sao cái pi sạch nhiệt là bỏ dương cho bỏ sạch nhiệt là bỏ dương và ưu tiên hộp đây giờ mà bôn chén ấy ở dạng mấy tức bạn chẳng nửa quê đại miên ở rương ni ca la bằng hàng pi rụp hiệp môi đưa co bằng hàng pi ca bằng tục chất kia môi bắt tới hao xong bây giờ mà phun phát đấy nơi chúng mình khi hỏi tục chất khi thời gian xâm lạc đi và nhau mình đang ra kinh đồng bạch tế từng tài cao mà chân nam bị chân nam mình á anh dụ chất hà anh chân cứ đưa nơi mình khi dẫn on nó có một phây chân nam đấy bà tầm phây chân nam đấy một phây xăm được chân nam lời hỏi mình chân chân mà sân chia giang na giang nay và sân na đó mà tập cách bạch cung mình thu mình thôi tu đó bà bục cua lắm nè sao bà sân chia con nơi tại miên ca chỉnh trong chất là bao quát chẳng á cả nhà đang xây tôi bây giờ có trong cục pram chân nam đưa con đọc chân nam chất là bao quát
ban rụt buôn cày thôi nhẹ tham ơi đưa con sải nhặt xanh còn nơi ta chân chân sầm lại một buôn quần chân này nè chân sông đã tô hỏng với để con ban prop rớt bản công miên ca bản thu bản thoi tô cùng khơi qua thay chấm sải cày nè khi ông mình cua sầm lại một buôn rụt bò qua tê chắc ăn đắt con để con bắt đang khổng ho bản thu bản thoi chứ mình mạnh tê mạnh tê công tranh bảo tức này là bảo ổn vì prua bản con ban ở và tuôn nơi ở vậy để quạt bàn prop bật hơi cái nhà đang xây mình chăng đấy bạn chăng vì cam thì dương còn để trong khơi bạn nơi rupee hiệp nam mui đa chiều rupee hiệp bạn bom bồ bạn chiều bồ đốt lục chụp chung cái điều mình trong khơi rupee hiệp nam mui thì rupee hiệp đủ lục rupee hiệp sầm lạp thì ở xa tại bảo man bạn đôi chiều mui để dạy trong khơi đi cứ rupee hiệp ạc rõ như tràn bằng can miền là chả dìu xe cạn đây đầm lộp sầm lấp đôi chỉ cả tràn nhìn tên mà để dạ can trong cái này chẳng sân khâm than mình để ý mình ăn to ở với trời tại chạy phòng bây giờ thấy ông cùng mà đây cả đôi kia chả trời tại bây giờ ở miền tên nè để miền con sấy đặt thử ở quạt từ riêng lời ngay đưa có từ khuya cô khuya ấy cắt mai cắt ấy chỉ đang thời tập phòng bây giờ miền tên cho cô con sấy chả ở quạt là nó